គល់ក្រហមមុំជីវ៉ា មង្គលខៀវពីមករា បាទ ស្វាគមន៍គ្នាមួយ បាទ ដើរចូលមួយពីមង្គលក្រហម បាទ រត់ទៅជើងពីមង្គលខៀវ បាទ មករា ធាក់ទៅមួយពីមង្គលក្រហម មួយកម៉ាត់មួយតាមពីមង្គលខៀវមករា បាទ ទាត់ទៅជើងពីមករា បាទ បាទ ជួបបាំងស្អាតមែនទែនកន្លែងនេះ បាទ យឹកយឹកដើរចូលមួយ ទាត់ទៅជើង ភេងមកកន្លែងភេងពីមង្គលក្រហម បាទ ជីវ៉ា បាទ ស្អាតណាស់ពីជីវ៉ាកន្លែងនេះ បាទ យឹកដើរចូលមួយ លួចទាត់ទៅជើង ហើយក៏ទាត់កាត់ភេងមួយ បាទ ពីមង្គលក្រហម បាទ ឡូឡូមួយកន្លែងនេះពីបង្គោលខៀវ ហើយកតាំងឃុំដើរចូលមួយពីបង្គោលក្រហម មិនជាបញ្ហាទេ រួចទៅជើងស្ដាំពីបង្គោលខៀវ បាទ មករា ហើយក៏ដើរចូលមួយពីបង្គោល ក៏បន្តទៅស្ដាំមួយទៀតពីមករា ហើយក៏ថែមមកជើងស្ដាំ បាទ ចំកណ្ដាលភាក្រា បាទ ស្អាតណាស់កន្លែងនេះ សាក់ជើងមួយពីបង្គោលខៀវ បាទ មករា ហើយក៏ដើរចូលមកមួយកន្លែងនេះ បាទ បាទ ងាកមួយកន្លែងនេះ បាទ ព្រឹកជើងក្បាលតងពីបង្គោលខៀវមករា ចូលពុះទឹក បាទ ហើយក៏តាំងគុំដល់ចូលពីបង្គោលក្រហម ចាក់ទៅចូលភ្លើងពីបង្គោល បរិចមួយពីបង្គោលក្រហម បាទ ទឹកផុតពីបង្គោលក្រហម បាទ ទឹកចូលចូលបាត់ទៅហើយ ស្អាតណាស់ពីបង្គោលក្រហមនេះ បាទ ដល់ចូលមួយពីជីវ៉ាកន្លែងនេះ បាទ តាំងគុំដល់ចូលមួយ ទួតមកជើងពីបង្គោលវាមិនជាបញ្ហាទេ ហើយក៏បងមកជើងថេងពីបង្គោលក្រហម បាទ ជីវ៉ា បាត់មួយជីវ៉ាចុងកណ្ដាលភាត្រា បាទ ដល់ចូលមកមួយ បាត់មួយពីបង្គោលខៀវ បាទ បាក់ការា ហើយក៏ដល់ចូលមួយ សាក់អុកចូលចូលពីបង្គោលក្រហម ហើយក៏ចាប់ទឹកពីមុខវាមួយ ដរិចស្ដាប់មួយពីបង្គោលខៀវ បាទ ដរិចមួយពីបង្គោលខៀវកន្លែងនេះ បាទ ទួតទៅមកមួយកន្លែងនេះ បាទ ទេ បាទ ហើយក៏ធាក់ទៅស្ដាំពីបង្គោលខៀវ បាទ បាត់មួយ ភេងដរិចពីបង្គោលក្រហម បាទ ជីវ៉ា ហើយកន្លែងបាត់ភេងស្ដាំពីបង្គោលខៀវ បាទ តាំងគុំដល់ចូលមួយ ភេងស្ដាំចូលពីទៅមកវិញគ្នា បាទ ល្អដែរលើគ្នា បាទ គេស្អាតមែនទេ បាទ បាទ ចាក់ទៅជើងស្អាតស្អាតណាស់កន្លែងនេះ បាទ មករា ហើយក៏ដល់ចូលមួយ ដរិចមួយ បាទ ទៅទៅទៅបាត់មួយទេបង្គោលក្រហម បាទ តុបមួយ បាត់មួយពីបង្គោលក្រហម បាទ ជីវ៉ា តាំងគុំដល់ចូលមួយ ចាក់ទៅជើងទេជីវ៉ា មួយពីបង្គោលខៀវ អាល្អដៃល្អជើងដូចគ្នា គូចុងក្រោយនេះ បាទ ទៅបាត់មួយពីបង្គោល បាទ សងស្ដាប់មួយ ចាប់កាច់គ្នាមួយកន្លែងនេះ បំបីជាលោកកញ្ញាកដាលលោកទីសាយន បាទ មកកដាល បាទ បង្គោលស 1 2 3 4 5 5 1 មុំជីវ៉ា បន្ទោលជើងជាលះលើកីឡាករបង្គោលខៀវ ដោយកីឡាករបង្គោលខៀវបោះ